អានេះធ្វើតម្រងមុខនារី មុខតារាតែមើលទូទួសខ្មៅ អានេះអឺ តារាមើល តារា តារាមើលទូទួសខ្មៅ តារាហ្នឹងដូចដូចប៉ុន្មានភាគរយហ្នឹងធ្វើឲ្យចេញមកហ្នឹងបានដូចប៉ុន្មានភាគរយ ប្រហែល20 20%អញ្ចឹងអត់តន់ហ៊ានបង្ហាញណាតារារូបណែ private ទុកឲ្យបងប្អូនមើលឲ្យថាដូចណាថាហ្នឹងទៅ ដូចណាថាហ្នឹងទៅ 10000អត់មានគេ100,000មាន ណែអ្នកគេយកជឿទៅដល់ពួកឯងមកមកកៅ ស្អែកប្រហែលជាពេលព្រឹក ពុតពុកបាតទេដល់ជឿប៉យមើល ទៅកិច្ចការវត្ត ព្រោះអីតាតាគាត់មកថ្ងៃសិលហើយយើងប្រជុំគ្នាមួយតាអាចារ្យអញ្ចឹងណាតារាអីអាវីដេអូខ្ញុំបង្ហោះវគ្គមុនអាធ្វើទីងងយ៉ាក់តូចក្នុង YouTube ឡើង view លឿនតាតែខ្ញុំអត់ទាន់បានបង្ហោះ Facebook ហងខ្ញុំដាក់អឺចំណងជើងដាក់តាក់តងនឹងយ៉ាក់តូចហ៎អូអាដាក់យ៉ាក់តូចលេងឡើង view ចឹងបងប្អូនមើលហើយថាដូចតារារូបណាថាតារារូបហ្នឹងទៅហើយនេះដឹងថាតារាហើយថាថាដូចមួយណាថាមួយហ្នឹងហ៎ តារាដល់20% ណា20%ឯងហើយនេះមើលពីមុខហ៎អានេះខ្ញុំស្មានមើលនេះចាំមើលខ្ញុំស្មានមើលទាយខ្ញុំទាយត្រូវអត់អុយបុក អាគាត់ណាមើលរងមកអត់ងាប់បាយហាមក តារាចម្រៀងឬក៏តារាសម្ដែងចឹងតារាចម្រៀង មែនយ៉ាងហ្នឹងតែស្អាតជាងគេណាយ៉ាងនៅវត្តចាស់អត់យ៉ាហាមក មាសសុកសោភាហ្នឹងមែនបាទមែនទេ កញ្ញាសុកសី មែនមាសសុកសោភាអីហ្នឹងហ៎ សុកសី មើលណែគេអញ្ចេះណោះ ផលិតកម្មអីគេ យីបើមុខតារាចាំបាច់ប្រាប់លទ្ធកម្មគេស្គាល់បើដូច កំពុងមើលនេះ បើដូចឃើញ ឈិនម៉ានិចមែនមែនទេអី មែនទេ សុខវិសា បើអ្នកធ្វើអត់ដឹងដែរណាតែដឹងតារាហើយ ដឹងតារារាដូចណាថាហ្នឹងអូ ថាមួយហ្នឹងហ៎ អូតារា ឡើងទីទៀតហើយហើយបាយមកខកទៀតបានដូចមុខតារា មែនទេបើព្រឹកណែអឺសង្ស័យថាតារាណែ គឺថាតារា ស្អាតណាស់នឹងរួយណាស់នេះ អត់ទេចាំមើលចាំមើលតារាចម្រៀងគេឡើងគេឡើងច្រៀងចាំមើលសិននេះអែនរ៉ន ឆ្ងាយពេកហ៎អូនណាប៉ែនរនណា អានេះមិនទេមិនពីដើមទេ បើជំនាន់ទួទួស្រខ្មៅបែប អឺ អឺ រេចឹកមុខនេះមុខ និយាយអីមួយដើរតរឿងមួយតែចោអឺមួយ តាចេកហ៎ មែនទេលោកតាព្រមម៉ាញ តែយាយយយ ណាស្អែកមកទេ អាយយាយយយណាស្អាតចឹងហ៎ យាយយនៅកំមុំហ៎ ហើយយាយយយណាបានស្អាតប្រហែលប៉ុណ្ណឹងឯងចេះតែថាហ្មងឯងនិយាយអានេះយាយយយណាមុខចឹង តាទៅជាក់ស្ដែងចាំមើលសិន យាយយនៅកំមុំហ៎ ហ្នឹងគាត់នៅលំងគេចឹង ដៃលើឡើងឡើងតែស្អាតយ៉ាងនឹងទេ ខ្ញុំមិនប្រាប់បើខ្ញុំចោះចាញ់ក្នុងពិភពកុនអីហ្នឹង មកឲ្យមិន ស្អាតមែន ថាស្អាតជាងខ្ញុំខ្ញុំអត់មានអន់ចិត្តទេណា ខ្ញុំថាអត់ចិត្តអត់ អត់អន់ទេនិយាយមែន មានអន់ចិត្តទេ និយាយគ្នាឯង3នាក់ហ្នឹងនិយាយមួយគេ អីគេមើលច្រើននេះ